ប្រទេសសមាជិកណាតូព្រមទទួលស្គាល់មួយហើយថារុស្ស៊ីនឹងឈ្នះហើយអ៊ុយក្រែននឹងចាញ់ជាក់ជាមិនខានបើមិនទទួលបានជំនួយបន្ទាន់ពីលោកខាងលិចនោះនេះគឺជាការលើកឡើងរបស់លោកដូដាប្រធានាធិបតីប៉ូឡូញគណៈរុស្ស៊ីកំពុងតែបាញ់ប្លង់អត្រាប្រណីនៅភាគខាងកើតអំឡុងកិច្ចសម្ភាសន៍ជាមួយនឹងកាសែតបារាំង លោកគិតថារុស្ស៊ីអាចនឹងទទួលជ័យជំនះនៅអ៊ុយក្រែនដែរឬទេនៅពេលនោះមេដឹកនាំប៉ូឡូញបានឆ្លើយថាប្រកាសណាស់ពួកគេនឹងឈ្នះប្រសិនបើអ៊ុយក្រែនមិនទទួលបានជំនួយជាបន្ទាន់លោកដូដាបានលើកឡើងបន្តថាអញ្ញាធិបតេយ្យក្រុងគីវគ្មានហេដ្ឋារចនាសម្ព័ន្ធយោធាទំនើបទេប៉ុន្តែពួកគេមានមនុស្សហើយដូច្នេះប្រសិនបើយើងមិនបញ្ជូនគ្រឿងសឹកកលោធ្ងន់ឲ្យអ៊ុយក្រែនប៉ុន្មានសប្តាហ៍ខាងមុខទេលោកប្រធានាធិបត
ប្រធានាធិបតីប៉ូឡូញបានក្រើនរំលឹកបែបនេះលោកស្រីម៉ារីយ៉ាដែលជាអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីបានចេញមុខបញ្ជាក់ថាបើទោះបីជាលោកខាងលិចបញ្ជូនអាវុធមកចាប់យ៉ាងណាក៏ដោយក៏ពួកគេមិនអាចកែប្រែលទ្ធផលក្នុងចំនួននេះបានដែរមានន័យថារុស្ស៊ីគង់តែឈ្នះទេគ្រាន់តែមុនហើយនឹងក្រោយតែប៉ុណ្ណោះ ទន្ទឹមគ្នានោះនៅភាគខាងកើតប្រទេសអ៊ុយក្រែនអំណោះវិញអ្នកនាំពាក្យយោធាអ៊ុយក្រែនបានលើកឡើងថារុស្ស៊ីបានបាញ់ផ្លោងកក្រើកមេរញ្ជួយដីជាច្រើនថ្ងៃជាប់ៗគ្នាមកហើយដោយសម្រួចគោលដៅជាពិសេសនៅក្នុងទីក្រុងលីមែននិងទីក្រុងលឹកហែនហើយក្រាន់តែ24ម៉ោងចុងក្រោយនេះពួកគេបានបាញ់ផ្លោងចំនួន404ដោយប្រើកាំភ្លើងធំជាច្រើនប្រភេទខុសគ្នា ប៉ុន្តែនៅបាក់មុតមេក្រុមហ៊ុនវ៉ាក់នឺបានទទួលស្គាល់ថាទ័ពរុស្ស៊ីពិតជាប្រឈមនឹងការតស៊ូខ្លាំងពីសំណាក់ទ័ពរបស់អ៊ុយក្រែនព្រះអើយមិនដឹងនៅមានមនុស្សប្រមាណអ្នកទៀតទេនៅជាប់ក្នុងគំនូរថ្មបាយបាក់គណៈតួលេខអ្នកស្លាប់ដោយសារតែរញ្ជួយដីមហាប្រឡាយនៅទូគីនឹងស៊េរីបានកើនឡើងលើស 34,000នាក់ទៅហើយទៀតនោះយោងតាមតួលេខចុងក្រោយដែលចុះផ្សាយដោយ CNN បានបង្ហាញថាអ្នកបាត់បង់ជីវិតនៅទូគីនឹងស៊េរីបានកើនឡើងរហូតដល់ 34,605នាក់ ហើយនៅស៊េរីមានចំនួន 4,574នាក់ ប៉ុន្តែបើយោងតាមអង្គការសហប្រជាជាតិបានសម្ដែងក្តីបារម្ភថាតួលេខអ្នកស្លាប់អាចកើនឡើងខ្ពស់ជាងនេះឆ្ងាយទៅទៀតដែលនេះមានន័យថារញ្ជួយដីនៅទីគីនឹងស៊េរីនៅក្នុងឆ្នាំ 2023 នេះគឺអាក្រក់ជាងរញ្ជួយដីនៅទូគីកាលពីឆ្នាំ 1939ទៅទៀត ដោយឡែកសម្រាប់អាគារវិញគឺមានការបញ្ជាក់ជាផ្លូវការថានៅទូគីមានអាគារសរុបចំនួន 12,141 អាគារត្រូវបានបែកបាក់និងដួលរលំខូចខាតធ្ងន់ធ្ងរចំណែកនៅភាគខាងជើងប្រទេសស៊េរីមានអាគារជាង 2,000 បាត់បាក់រលំនិងខូចខាតធ្ងន់ធ្ងរសូមបញ្ជាក់ថាសម្រាប់ប្រតិបត្តិការសង្គ្រោះវិញគិតត្រឹមថ្ងៃអាទិត្យគឺមានការរកឃើញអ្នកនៅរស់រានមានជីវិតជាបន្តបន្ទាប់នៅឡើយទេ ក្រោយបើកដៃឱ្យយោធាអាមេរិកមានឱកាសប្រើប្រាស់មូលដ្ឋានយោធារបស់ខ្លួនកាន់តែទូលំទូលាយឥឡូវហ្វីលីពីនបានបើកទ្រូងបើកចិត្តពង្រីកទំនាក់ទំនងយោធាជាមួយជប៉ុនវិញម្ដងដើម្បីការពារអ្នកនេសាទរបស់ខ្លួននៅសមុទ្រចិនខាងត្បូងលោកប្រធានាធិបតីហ្វឺដីណាន់ម៉ាហ្គូជូនីបានលើកឡើងការពីថ្ងៃអាទិត្យថាលោកមើលឃើញថាហ្វីលីពីនគួរតែមានកិច្ចព្រមព្រៀងកងកម្លាំងទស្សនកិច្ច VFA ជាមួយជប៉ុនប្រសិនបើវាអាចជួយពង្រឹងសន្តិសុខដែនទឹកនិងការពារអ្នកនេសាទជប៉ុនកាន់តែខ្លាំងជាងមុនប៉ុន្តែទោះជាយ៉ាងណាលោកបានប្រាប់អ្នកសារព័ត៌មានថាលោកនឹងធ្វើការប្រកបដោយភាពប្រុងប្រយ័ត្ននៅក្នុងការបង្កើនឲ្យមានកិច្ចព្រមព្រៀងយោធាជាមួយនឹងជប៉ុនព្រោះយើងមិនចង់មានរឿងនោះទេលោកម៉ាកូបានថ្លែងយ៉ាងដូចនេះពេលទៅបំពេញទស្សនកិច្ចរយៈពេល 5 ថ្ងៃនៅជប៉ុនដើម្បីពង្រឹងទំនាក់ទំនងសន្តិសុខឲ្យកាន់តែស្អិតរមួតជាមួយនឹងជប៉ុនគ្រាន់តែឃើញយ៉ាងដូចនេះស្រាប់តែមានសេចក្តីរាយការណ៍ថា នាវាឆ្មាំសមុទ្រចិនមួយគ្រឿងបានវាប្រហារនាវាឆ្មាំសមុទ្រហ្វីលីពីនរហូតដល់ទៅពីលើកដោយប្រើពន្លឺឡាស៊ែររហូតធ្វើឲ្យឆ្មាំសមុទ្រហ្វីលីពីនមួយចំនួនបានងងឹតភ្នែកអស់មួយសន្ទុះទៀតផងនៅសមុទ្រចិនខាងត្បូង អតីតទាហានជំនាញមកពីចក្រភពអង់គ្លេសអាមេរិកអូស្ត្រាលីនិងមកពីបណ្ដាប្រទេសសមាជិក NATO មួយចំនួនទៀតបានលួចស្កាត់មុខជួយបង្វឹកពលរដ្ឋស៊ីវិលនិងទាហានអ៊ុយក្រែនដបផ្ទះនៅមូលដ្ឋានសម្ងាត់មួយកន្លែងក្បែរតំបន់កាគីវ
Look Daniel Riley, that is a tap on the cavity, come the pluip lamb cap, pitchet, the minch mota, TDI, throw band bankar la, cry rosy chilin pin, ukra, noob band look lanta, car, fuck hat, note the manga gil, kuchi chim root, the law of a pot, bapinet lutti tang pumasa, nice satay veer, nook by the bonk satrium jumok, high veer, nook by tea tang, that the hin ukra, throw car, fuck hat, jam by. Look Daniel, at the hin on lay, that thwop for catching men and call marine ukra. មុនពេលតបរុស៊ីវិលលោកអ៊ុយក្រែននោះបានបង្កើតកម្មវិធីTDI ឡើងគឺដើម្បីបង្វឹកកងកម្លាំងការពារទឹកដីឆ្មាំការពារព្រំដែនឆ្មាំជាតិអ្នកសមាជិកនិងបរតស៊ីវិលអ៊ុយក្រែនហើយដូច្នេះហើយទើបតបរុស៊ីពិបាកក្នុងការយកឈ្នះអ៊ុយក្រែនបើទោះបីជាមានគ្នាច្រើននិងគ្រឿងសឹកច្រើនក៏ដោយសូមតែមួយយប់បានបំផ្លាញរុស្សីអស់ចំនួន 24 គ្រឿងនិងសម្លាប់ទាហានរុស្សីអស់ 1,300 អ៊ុយក្រែនបានអះអាងថាចំនួនទាហានរុស្សីដែលបានសម្លាប់មានការកើនឡើងដល់1,330នាក់ត្រឹមតែមួយយប់ហើយបានពីពណ៌នាការកើនឡើងថាជាចំនួនខ្ពស់បំផុតនៃសង្គ្រាមរហូតមកដល់ពេលនេះអ៊ុយក្រែនបានអះអាងបន្ថែមទៀតថាកងទ័ពរបស់ខ្លួនបានបំផ្លាញរថក្រោះចម្បាំងរបស់រុស្ស៊ីអស់ចំនួន23គ្រឿងនៅក្នុងរយៈពេលត្រឹមតែ2ថ្ងៃចុងក្រោយនេះ យ៉ាងណាមិញរបាយការណ៍នៃទាហានដែលស្លាប់ក្នុងសមរភូមិតាមរយៈការអះអាងរបស់អ៊ុយក្រែនមិនទាន់អាចយកជាការបានដល់ឡើយទេស្របពេលដែលទីក្រុងមូស្គូបានបដិសេធចំពោះទំហំនៃការរងគ្រោះដែលអះអាងដោយអ៊ុយក្រែននិងថែមទាំងបានអះអាងផ្ទុយពីនេះថារុស្ស៊ីបានសម្លាប់កងទ័ពទាហានក្នុងចំនួន16មួយ យ៉ាងណាមិញទំហំដែលមិនធ្លាប់មានពីមុនមកនៃអ្នកស្លាប់និងរបួសដែលត្រូវបានរាយការណ៍ដោយភាគីទាំងសងខាងសមល្មមនឹងអាចអះអាងបានថានេះគឺជាការប្រយុទ្ធដ៏សាហាវបំផុតនៃសង្គ្រាមក្នុងសេណត្ថាននារដូវធ្លាក់ប្រលនេះខណៈមិនមានភាគីណាមួយអះអាងដាច់ណាត់ពីការគ្រប់គ្រងទៅលើភាគីណាម្ខាងឡើយ គូរំលឹកថាបន្ទាប់ពីបរាជ័យនៅក្នុងការដណ្ដើមយកទីក្រុងគៀវកាលពីឆ្នាំមុនបានបាត់បង់ទីតាំងដែលធ្លាប់កាន់កាប់ដល់ជាងពាក់កណ្ដាលកាលពីពាក់កណ្ដាលឆ្នាំ2007កន្លងទៅទីក្រុងមូស្គូកំពុងប្រើប្រាស់ពេញលេញនៅកងកម្លាំងរាប់សែននាក់ដែលត្រូវបានកែនក្នុងរយៈពេលប្រមាណខែកន្លងមកនេះដែលជាការកែនប្រមូលផ្ដុំប្រើប្រាស់ទ័ពនៅក្នុងទំហំធំបំផុតមិនធ្លាប់មានចាប់តាំងពីក្រោយសង្គ្រាមលោកលើកទី 2 មក ទីក្រុងគៀវនិងបណ្ដាប្រទេសលោកខាងលិចនិយាយថារុស្ស៊ីបាននឹងកំពុងបង្កើនកងទ័ពបន្ថែមទៅកាន់ភៀកខាងកើតអ៊ុយក្រែននៅប្រមាណសប្តាហ៍ថ្មីនេះនៅក្នុងក្តីសង្ឃឹមថានឹងអាចទាមទារផលប្រយោជន៍ថ្មីនៅក្នុងឱកាសខួប1ឆ្នាំនៃការឈ្លានពានពេញទីលើទឹកដីអ៊ុយក្រែនកាលពីខែកុម្ភៈឆ្នាំមុនការប្រយុទ្ធគ្នាបានផ្ដោតអស់រយៈពេលជាច្រើនខែនៅជុំវិញទីក្រុងបាក់មុតដែលកាន់កាប់ដោយអ៊ុយក្រែននៅក្នុងខេត្ត
ដែលបច្ចុប្បន្នរុស្ស៊ីបាននឹងកំពុងជាយាមឡោមព័ទ្ធទីក្រុងមូស្គូក៏បានបើកការវិលលុកបន្ថែមទៀតនៅភាគខាងត្បូងទៅលើទីតាំងវ៉ូឡេដាដែលជាបន្ទាយកាន់កាប់ដោយអ៊ុយក្រែននៅលើដីខ្ពស់ចំណុចប្រសពយុទ្ធសាស្ត្ររវាងខ្សែរណសិរ្សភាគខាងកើតនិងខាងត្បូងប៉ូឡូញដឹងច្បាស់ពីប្រសិទ្ធភាពរបស់ប្រព័ន្ធហៃម៉ាស់ចំណាយលុយ10ពាន់លានដុល្លារត្រៀមទប់ទល់រុស្ស៊ី បណ្ដាប្រទេសនានានៅលើពិភពលោកបានស្គាល់យ៉ាងច្បាស់អំពីការប្រហារចំគោលដៅយ៉ាងមានប្រសិទ្ធភាពរបស់ប្រព័ន្ធបាញ់គ្រាប់រ៉ុកកែតចម្រុះហៃម៉ាស់នៅក្នុងសង្គ្រាមរបស់រុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនហើយឥឡូវនេះមានប្រទេសជាច្រើនកំពុងតែជ្រួចជ្រើមចំទិញស្របពេលក្រសួងការបរទេសសហរដ្ឋអាមេរិកបានជួលព្រមតាមការស្នើទិញពីភាគីប៉ូឡូញដែលមានទំហំទឹកប្រាក់រហូតដល់10ពាន់លានដុល្លាររួមទាំងគ្រឿងសឹកទំនើបៗជាច្
ำหรับประปอนรกาจลักไฮมัสตึกนอกประเทศโปลงตามกันปรงเพียงเมียนตมหงตึกพระนับปอนลิ้นดุลาในขนมกะระในนี้ประสบพี่อเมริกตรอนุญาตเอาดำนาคาเตมุกให้ปริมาณหนึ่งดำไหลกึศพระดุลาตั้งแต่พลัดโดในขนมอมลงเปโจจากเหนือตัวจียังนากอดาวิกาบันแทนตะลึประปอนไฮมัสหนึ่งบังไฮอัมพิสมัตพีบระบกองตัวโปลงอ้อยกันแต่ประสาหลังจมวยในกับบังเปียเครื่องยุทธปกรรบปอนลิ้นดุลาในขนมระยะเปประมาณชั้นขังมุกนี้โปลงบังประกาศจิเล็กดำบงอัมพิเจตนาระบกองวาสวีในขนมกะติงประปอนไฮมัสไหมกาปีอมลงไคโอสพีชั้นปีป้อนมาไพปีประปอนไฮมัสร่วมจมวยนำประปอน
ដែលកំពុងតែខ្លាចជាគ្រឿងយុទ្ធភ័ណ្ឌដ៏សំខាន់បំផុតសម្រាប់វិស័យការពារជាតិចាប់តាំងពីការលុកលុយរបស់រុស្ស៊ីទៅលើអ៊ុយក្រែនចំណែកកងទ័ពការពារទឹកដីរបស់ក្រុងគៀវកំពុងតែប្រើប្រាស់គ្រឿងសព្វប្រភេទនេះយ៉ាងមានប្រសិទ្ធភាពសម្រាប់ទប់ទល់ប្រឆាំងនឹងកម្លាំងទាហានរុស្ស៊ីក្រៅពេលសហរដ្ឋអាមេរិកបានផ្ដល់ទៅឲ្យប៉ុន្តែទោះជាយ៉ាងណាក៏ដោយក្រុងវ៉ាស៊ីនតោននៅតែមានការស្ទាក់ស្ទ
ជាការកត់សម្គាល់នោះទីភ្នាក់ងារសហប្រតិបត្តិការសន្តិសុខការពារជាតិបានផ្ដោតទៅលើប្រព័ន្ធគ្របរ៉ុកកែតហៃម៉ាស់ M416 ចំនួន11គ្រឿងនិងប្រព័ន្ធមីស៊ីល ATS CMS ចំនួន43គ្រឿងរួមបញ្ចូលជាមួយក្បាលគ្របប្រព័ន្ធបាញ់រ៉ុកកែតនាំផ្លូវពហុមុខងារចំនួន462គ្រឿងព្រមទាំងប្រព័ន្ធគ្រឿងសឹកជាច្រើនប្រភេទផ្សេងទៀតរដ្ឋាភិបាលក្រុងមូស្គូចាប់តែហ៊ានរុស្ស៊ីមិនទៅប្រយុទ្ធដាក់ពន្ធនាគារ សង្គ្រាមដ៏ឃោរឃៅនៅក្នុងប្រទេសអ៊ុយក្រែនបាននឹងកំពុងតែបង្កនូវមហាវិនាសកម្មយ៉ាងធ្ងន់ធ្ងរដោយបាននឹងកំពុងតែបំផ្លិចបំផ្លាញហេដ្ឋារចនាសម្ព័ន្ធអស់រាប់រយពាន់លានដុល្លារអាមេរិកហើយបន្តសម្លាប់ជនស៊ីវិលរាប់ម៉ឺននាក់និងបង្កការខូចខាតទាំងរបួសនិងស្លាប់ដល់ទាហានទាំងសងខាងប្រហែលជា73នាក់ប៉ុន្តែរហូតមកដល់ពេលនេះក៏មានសេចក្តីរាយការណ៍អំពីអាជ្ញាធរក្រុងមូស្គូបានចាប់ទាហានរបស់ខ្លួនមិនទៅ
ចំនួនពីរនាក់បានមើងងាយនឹងបាត់បញ្ជាទៅប្រយុទ្ធប្រឆាំងនឹងអ៊ុយក្រែនក៏ត្រូវបានតុលាការរុស្ស៊ីគ្រប់គ្រងតំបន់នោះកាត់ទោសឲ្យជាប់ពន្ធនាគារឿងរ៉ាវនេះត្រូវបានបង្ហោះដោយបណ្ដាញ លោករ៉េហ្វាត់ជូបារ៉ូប្រធានចលនាតស៊ូរបស់អ៊ុយក្រែននៅតំបន់គ្រីមៀបានបញ្ជាក់ថាទីហ៊ានរុស្ស៊ីមួយចំនួនត្រូវបានដាក់ពង្រាក់ពង្រាយនៅតំបន់គ្រីមៀបើតាមការិយាល័យរបស់ឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានឲ្យដឹងថាសង្គ្រាមនៅអ៊ុយក្រែនចាប់ពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2022ដល់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2023បានធ្វើឲ្យរងគ្រោះដល់ជនស៊ីវិលចំនួន 11,156 ទៅវិញសម្រាប់រុស្ស៊ីកាន់តែលាក់បាំងខ្លាំងបំផុតអំពីចំនួនទាហានរបស់ខ្លួនស្លាប់និងរបួសដោយចាប់ទុកថានេះជាកិច្ចការសម្ងាត់នៃសន្តិសុខជាតិហើយសម្បីតែប្រជាជនរបស់ខ្លួនជជែកវែងញែកពាក់ព័ន្ធនឹងកងទ័ពក៏អាចត្រូវប្រឈមមុខនឹងការជាប់គុកច្រវាក់ផងដែរបើតាមធនធានគីពិភពលោកនិងក្រុមមន្ត្រីជំនាញរបស់អ៊ុយក្រែនធ្លាប់លើកឡើងអំពីការវាយតម្លៃរបស់ខ្លួនលើការខូចខាតដោយសារសង្គ្រាមកាលពីអំឡុងខែតុលាឆ្នាំ2022
mean tầm hôm tập rạch chân lọc phí, bay rối hà sập quần liên đô la, tới phạm phê rồi quần liên đô la. Quần tái chấp tăng phí không chùm liên bằng vị đâm lại nhiệt bề nụ, rồi hốt mặc đoàn bề nị. Sông khởi nơi tại bàn tóc vì bà dựt khả càng tại khẳng lắng, đối chí nét tầm hôm này cả khôi khát nâng cáp bóng phách bóng phẳng, ai nâng bàn tóc cán lăng khắp bùa. Mùn trái cửa xuống cao phí chơi ở xí, ác ăn khả, NATO cho bẹp quần nơi ôi cánh.